bạn vì muốn là kêu ban bằng hàng người trong cuộc thi pram này rồi hết để tàu cho mùi cam prap prap thi mùi dùng luôn và đấy nơiក្នុងវីដេអូនេះលោកគ្រូនឹងបង្ហាញនៅក្នុងជំពូកនេះបន្តតទៅនឹងប្រមាណវិធីមួយចំនួនដែលយើងប្រើប្រាស់ដូចជាការបង្កើនឬក៏ការថយបាទការប្រៀបសញ្ញាសម្រាប់ក្នុងការប្រៀបធៀបតម្លៃនិងការប្រើប្រាស់ logical how to use logical និងប្រមាណវិធីគេហៅថាប្រើប្រាស់ជាមួយនឹង array បាទបាទនៅក្នុងនេះលោកគ្រូនឹងបង្ហាញពីបន្តពីការប្រើប្រាស់គេហៅថាប្រមាណវិធីកើនហើយនិងប្រមាណវិធីថយបាទអញ្ចឹងនៅក្នុង PHP បានប្រើប្រាស់ប្រមាណវិធីនេះគឺដោយប្រើប្រាស់លក្ខណៈរបស់ភាសា C ដែលគេហៅថាសញ្ញាប្រមាណវិធីនោះវាមានលក្ខណៈគេហៅ pre ហើយនិង post បាទ pre and post increase and decrease បាទហើយនៅក្នុងការប្រើនោះគឺគេយើងប្រើប្រាស់វាជាមួយតែ variable តែប៉ុណ្ណោះបាទអញ្ចឹងអស់លោកអាចពិនិត្យមើលនៅក្នុងតារាងនេះលោកគ្រូបានបង្ហាញពីការប្រើលក្ខណៈ pre គេថា pre increase បាទ pre increase មានន័យថាមុននឹងការប្រើប្រាស់អញ្ញត្តិហ្នឹងគឺវានឹងកើនតម្លៃនឹង1សិនបាទមានន័យវាបូកបន្ថែម1 increase once ហើយបន្តមកទៅវា return តម្លៃ x បាទចំណែកមួយទៀតលក្ខណៈសញ្ញានៅពីក្រោយ variable នេះសញ្ញាគេហៅបូក2ដងនៅក្រោយ variable នេះគេហៅ post increase មានន័យគឺជាកំណើនមានន័យថាការប្រើប្រាស់ប្រមាណវិធីតម្លៃរបស់វាហ្នឹងដែលមានស្រាប់នឹងសិនបាទមានន័យថាវា return តម្លៃហ្នឹងចេញមកសិនហើយបន្ទាប់មកទៅវាកើនតម្លៃ x ហ្នឹងដោយតម្លៃមួយបន្ថែមទៀតបាទនេះគឺលក្ខណៈនៃការប្រើប្រាស់របស់វាចំណែកសញ្ញាគេហៅដក2ដងហ្នឹងក៏លក្ខណៈថយបាទគេថយប៉ុន្តែថយហ្នឹងក៏មានពីរប្រភេទគឺហៅ pre decrease ហើយនិង post decrease បាទអញ្ចឹងនៅក្នុង pre decrease មានន័យថាវាថយមួយសិនអថេរបស់យើងនឹងថយមួយបន្ទាប់មកវានឹង return តម្លៃដែលថយឧទាហរណ៍5ថយ1សល់4វា return 4ចេញបាទអញ្ចឹងនៅក្នុងហ្នឹងគឺលក្ខណៈរបស់យើងក្នុងការសញ្ញាដកពីគេហៅថា post decrease លក្ខណៈរបស់វាគឺមានន័យថាវាថយតម្លៃសំទៅវាប្រើប្រាស់តម្លៃ x នឹងសិនបាទមាន return តម្លៃ x សិនបាទឧទាហរណ៍5វា return 5បន្ទាប់មកទៅ x នឹងថយមក1បាទនេះគឺលក្ខណៈនៃការប្រើប្រាស់របស់វាបាទនិងមួយទៀតគឺការប្រើប្រាស់សញ្ញាប្រមាណវិធីប្រៀបធៀបបាទអញ្ចឹងនៅក្នុង PHP ការប្រើប្រាស់ប្រមាណវិធីប្រៀបធៀបវាមានលក្ខណៈស្រដៀងនឹងភាសាផ្សេងផងដែរទីមួយគឺប្រមាណវិធីប្រៀបធៀបស្មើបាទនេះគឺអស់លោកចង់ប្រើសញ្ញាដែលយើងនៅក្នុងពេចកណិតយើងប្រើពាក្យសញ្ញាថាស្មើប៉ុន្តែនៅក្នុងភាសា programming គឺអាសាញតែការប្រើប្រាស់សញ្ញាស្មើគឺយើងប្រើ2ដងបាទមានន័យថា equal that mean បាទហើយបើសិនជាសញ្ញានោះវា return true មានន័យតម្លៃ x គឺវាស្មើនឹងតម្លៃ y ឧទាហរណ៍ដូចជា5ស្មើនឹង8តើពិតឬមិនពិតបាទវានឹង return មក false សញ្ញាប្រមាណវិធីហ្នឹងគឺ return false មានន័យថាមិនស្មើចំពោះសញ្ញាដែលយើងឃើញថាអាសាញ3ដងនេះគឺមានន័យថាសញ្ញាidentical បាទនៅក្នុងសញ្ញាហ្នឹងគឺក្នុងការប្រើប្រាស់ទ្រឹស្ដីបានបង្ហាញថាវា return true នៅពេលដែលតម្លៃ x ស្មើនឹងតម្លៃ y និង data type របស់វាដូចគ្នាទៀតបាទមានន័យថាវាប្រៀបធៀបទាំង data type និងប្រៀបធៀបទាំង value តែម្ដងឧទាហរណ៍នៅខាងមុខនេះគឺយើងមើល5 value 5ហើយនិង string 5តម្លៃយើងឃើញថាវាដូចគ្នាប៉ុន្តែប្រភេទ data type របស់វាមិនដូចគ្នាទេឧទាហរណ៍5នឹងជាប្រភេទ integer 5នេះគឺប្រភេទជា string អញ្ចឹងវានឹង return false ឃើញទេដោយសារយើងប្រើឆ្នោត and មានន័យថាទាំង value និង data type ដូចគ្នាមួយទៀតនេះគឺសញ្ញាខុសពីមិនស្មើបាទមិនស្មើនេះគឺយើងមានឧទាហរណ៍ស្មើផងមានន័យថាមិនស្មើអញ្ចឹងបើសិនជា x នឹងមិនស្មើ y វានឹង return true បាទណាបាទ not equal ឧទាហរណ៍5ខុសពី8ប៉ិតបាទណាហើយនឹងសញ្ញាមួយទៀតដែលវាប្រើគឺមិនស្មើដែរដែលយើងឃើញនៅភាសាមួយចំនួនដូចជា VBA ឬក៏ភាសា VB
bà để cái pra sinh nhà bạn đi chẳng PHP ai pra bàn đấy miền này tha style này cứ vô PC C++ hay style này vô PVB rồi có cái họ tha VBA ấy bà chẳng nếu không PHP pra bàn thì cái này có phần tác nó ca cái họ tha thì giốngในการប្រើប្រាស់គឺគេប្រើសញ្ញាលើនេះវិញមួយទៀតនេះគឺផ្ទុយពីសញ្ញានេះបាទគឺមានន័យថាវាមិនស្មើមិនដូចបាទ not in identical មានន័យថាតម្លៃវាមិនស្មើគ្នាឬក៏ data type វាមិនស្មើគ្នាអញ្ចឹងវា return true បាទនេះតម្លៃ5មិនដូចនឹង5នេះគឺវា return true ដោយសារតម្លៃវាមិនដូចវាដូចប៉ុន្តែdata យើងប្រើឆ្នប់ឬហើយតែ data type វាមិនដូចគ្នាមួយជា integer មួយជា string អញ្ចឹងវា return true បាទមួយទៀតនេះគឺសញ្ញាធំជាងបាទអស់លោកអាចពិនិត្យមើលសញ្ញាធំជាងនេះយើងធ្លាប់ឃើញហើយដែលយើងប្រើប្រាស់គេហៅថា credence ណាវា return true ប្រសិនបើ x greater than y បាទមានន័យថា x ហ្នឹងធំជាង y x តូចជាងបាទសញ្ញាតូចជាងក៏យើងធ្លាប់ឃើញនៅភាសាផ្សេងដែរហើយសញ្ញាធំជាងឬស្មើបាទសញ្ញានេះវាមានពីរលក្ខខណ្ឌគឺ greater than or equal មានន័យថាយើងប្រើឆ្នប់ or ធំជាងក៏ពិតស្មើក៏ពិតឆ្នប់ឬអញ្ចឹងមួយណាក៏បានដែរណាឧទាហរណ៍5ធំជាងឬស្មើ8ដែរឬទេយើងមើល5ធំជាងអត់វា return false ដល់ពេល5ស្មើ8អត់វាអត់ទៀតវា return false អញ្ចឹងឆ្នប់ឬកាលណា false ទាំងពីរវា false ហើយតូចជាងឬស្មើបាទអញ្ចឹង less than or equal to ណាអញ្ចឹងមានន័យថាបើវាប៉ិតមានន័យថាវាអាចតូចជាងឬក៏ស្មើទៀតឆ្នប់ឬមួយណាប៉ិតក៏បានឧទាហរណ៍5តូចជាងឬស្មើ8ឃើញទេវា return true មានន័យថាម៉េចមានន័យថា5តូចជាង8ប៉ិត5ស្មើ8មិនប៉ិតតែឆ្នប់តូចជាងឬស្មើអញ្ចឹងតូចជាងប៉ិតបាទអញ្ចឹងវានឹង return ប៉ិតមកវិញបាទជាបន្តនេះលោកគ្រូនឹងបង្ហាញឆ្នប់ឲ្យគេហៅថាប្រមាណវិធី logical operator គេថា the standard logical operator ands or not and or are supported by PHP បាទអញ្ចឹងមានន័យថា standard របស់វាយើងអាចប្រើឆ្នប់ and ឆ្នប់ or ឬក៏ HR ហ្នឹងគឺអាចប្រើនៅក្នុងឆ្នប់មិនអីហ្នឹងគឺប្រើជាមួយ PHP បាទចឹងប្រមាណវិធីវាគឺវាអាច convert ទៅជាតម្លៃ boolean ណាដែលវាអាចប្រើប្រាស់ក្នុងការប្រៀបធៀបហ្នឹងអូខេអញ្ចឹងយើងពិនិត្យមើលសញ្ញាប្រមាណវិធីដូចជា and or HR នេះឆ្នប់ and ឆ្នប់ or ហើយនឹងឆ្នប់មិនបាទអញ្ចឹងឆ្នប់ and នេះគឺនឹងឆ្នប់ and នេះគឺដូចគ្នាណាបាទមានន័យថាវាប៉ិតទាំងពីរទៅលក្ខខណ្ឌហ្នឹងប៉ិតណាបាទអញ្ចឹង and នេះគឺយើងប្រើដូចជា VBA ឬក៏គេហៅថា VB បាទហើយចំណែក and នេះគឺដូចគ្នាដែរគឺយើងមើលលក្ខខណ្ឌវាដូចគ្នាណា true is if both and x and y is are true មានន័យថាតម្លៃទាំងពីរហ្នឹងប៉ិតដូចគ្នាអញ្ចឹងវាប៉ិតដែរបាទហើយ and នេះក៏ដូចគ្នាប៉ុន្តែខាងគេនិយមប្រើនេះជាងណាអានេះគឺភាសា C អីគេប្រើលក្ខណៈបែបនេះបាទអញ្ចឹងយើងមើលតម្លៃរបស់វានេះគឺក្នុងការឧទាហរណ៍ណាបើសិនជា x តូចជាង x less than 10 and y greater than 1 return true បាទនេះយើងមើល x មែនតូចជាង10ប៉ិតហើយនឹង y ធំជាង1ប៉ិតអញ្ចឹងវា return true បាទត្រឹមត្រូវរបស់វាឃើញទេឆ្នប់ or ក៏ដូចគ្នាដែរ or មានន័យថាបើសិនជាមាន x មួយប៉ិតនោះវានឹង return true តែម្ដងដោយមិនចាំបាច់មើល y ទេឆ្នប់ or បាទណាបាទប៉ុន្តែផ្ទុយមកវិញឆ្នប់ and បើសិនជា x ហ្នឹងមិនប៉ិតគឺវា return មិនប៉ិតតែម្ដងដោយមិនចាំបាច់មើល y ទេព្រោះនេះគេហៅថា smart operator គេហៅ smart operator បាទអញ្ចឹងវាមិនចាំបាច់មើលលក្ខខណ្ឌទាំងអស់ទេប៉ុន្តែក្នុងករណីបើសិនជា and នេះ x យើងវាមិនប៉ិតវិញសំទោសបើវាមិនប៉ិតវិញអញ្ចឹងវានឹងមក check x មួយ y មួយទៀតតើប៉ិតឬមិនប៉ិតពីព្រោះវានៅសល់ y មួយទៀតទៅអាចសម្រេចចិត្តបានថាវាប៉ិតបាទ XOR នេះគឺមានលក្ខណៈផ្ទុយពីលក្ខខណ្ឌ and ឬក៏ or នេះបាទ XOR ហ្នឹងគឺមានន័យថាបើសិនជា x និង y វាប៉ិតដូចគ្នាណាមានន័យថាទាំងពីរហ្នឹងគឺវាមិនដូចគ្នាវានឹងប៉ិតបាទ
ប៉ុន្តែបើសិនជាពីរហ្នឹងវាដូចគ្នាវិញគឺវានឹងមិនប៉ិតវិញបាទមានន័យថាបើសិនជា x ហ្នឹងមិនប៉ិត y ហ្នឹងមិនប៉ិតអាហ្នឹងវា return គេហៅថាមិនប៉ិតបើសិនជា y ហ្នឹងប៉ិតx ប៉ិត y ប៉ិតក៏វា return មិនប៉ិតលុះត្រាតែពីរហ្នឹងផ្ទុយគ្នាឧបមាថា x មិនប៉ិត y ប៉ិតអាហ្នឹងប៉ិតបើ x នឹងប៉ិត y មិនប៉ិតវិញអាហ្នឹងក៏នៅប៉ិតដែរខេវាលក្ខខណ្ឌពីរហ្នឹងផ្ទុយគ្នាបាទចំណែក n នេះក៏សញ្ញា n ប្រមាណវិធី n ហើយ odd ដូចគ្នានឹងប្រមាណវិធីពីរខាងលើនេះដែរចំណែកឆ្នប់នេះគឺឆ្នប់មិនបើសិនជារបស់យើងនឹង true វាទៅជាមិនប៉ិតវិញ not true បាទ if not is false and លទ្ធផលរបស់វានឹង return មក true វិញដោយវាផ្ទុយបាទអញ្ចឹងយើងអាចពិនិត្យមើលក្នុងការប្រមាណវិធីប្រើប្រាស់ប្រមាណវិធីមួយទៀតជាមួយនឹង PHP ដែរគឺលក្ខណៈប្រមាណវិធីបាទដែលយើងប្រើជាមួយនឹង array បាទអូខេអញ្ចឹងយើងមើលក្នុងការប្រើក្នុងការប្រមាណវិធី x បាទនេះគេហៅថា anoise បាទហើយស្មើ equality អានេះ identical មិនការមិនស្មើហើយខុសពីហើយនឹងមួយទៀតគេហៅថាមិនដូចបាទនៅក្នុងការប្រើប្រមាណវិធីបាទអញ្ចឹងសញ្ញាអស់នេះអស់លោកធ្លាប់ឃើញក្នុងការប្រើមួយចំនួនធំបាទជាមួយនឹង array អស់លោកនឹងឃើញវាក្នុងការប្រើនៅក្នុងចម្ពោះបន្តទៀតជាមួយនឹងការប្រើប្រាស់ជាមួយនឹងធាតុរបស់ array ផងដែរបាទហើយនៅក្នុងការសិក្សាហ្នឹងគឺអស់លោកអាចពិនិត្យមើល reference ទាំងនេះដើម្បីបង្កើនចំណេះដឹងបន្ថែមទៀតបាទហើយបើសិនជាអស់លោកមានសំណួរបាទមានសំណួរអាចទំនាក់ទំនងជាមួយលេខទូរស័ព្ទលោកគ្រូបន្តឬក៏អស់លោកអាចទំនាក់ទំនងជាមួយ email បាទ buchon@au.edu.kh បាទនេះគឺអស់លោកអាចទំនាក់ទំនងឬក៏អស់លោកអាចអញ្ជើញមកសាកលវិទ្យាល័យ0មុខតែម្ដងក៏បានបាទហើយសូមកុំភ្លេច like និង subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ